មដានការវិវត្តនៃសម្បល់ភូមិទូជាមួយនឹងសម្រាប់ការវិវត្តតាមដានរបស់ព័ត៌មានវិទ្យាកាពីកំពៃកំពីកំពីទទួលការបង្រួមព័ត៌មានវិវត្តការប្រែប្រួលនៃទីលំនៅរបស់ចំកែរបស់ខ្លួនយ៉ាងណាយ៉ាងណាកិច្ចជួយឯកឡងព័ត៌មានរបស់យើងនឹងសន្តិភាពជាបានហើយអមនីដូចជាកោបីចឹងប្រតិបត្តិការតាមដានវិវត្តដល់ដែរហើយប៉ះណែឯណាជាកិច្ចការទាំងអស់នេះខ្ញុំសូមឲ្យមានការចូលរួមគ្រប់គ្រងពីស្ថាប័ននៅក្នុងការអនុវត្តផែនការ